សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា សំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានកំណត់យកថ្ងៃទី9ខែវិច្ឆិកាដើម្បីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញក៏ប៉ុន្តែផែនការនេះមិនទាន់បានដូចគោលបំណងនៅឡើយដោយសារតែរបបលោកហ៊ុនសែនបានរាំងខ្ទប់ សម្រាប់ឆ្នាំ2020លោកសំរងស៊ីបានប្រកាសពីផែនការវិលត្រឡប់ទៅកម្ពុជាជាថ្មីម្ដងទៀតឥឡូវនេះនៅថ្ងៃទី9ខែវិច្ឆិកាជិតមកដល់ទៅហើយតើលោកសំរងស៊ីនឹងមានផែនការយុទ្ធសាស្ត្របែបណាខ្លះនៅក្នុងការធ្វើមេតភូមិនិវត្តន៍ជាលើកទី2នេះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅរាត្រីថ្ងៃសុក្រទី6វិច្ឆិកានេះហើយលោកសំរងស៊ីនឹងចូលខ្លួនមកចូលរួមធ
យគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ឬប្រអប់សារ Facebook អាស៊ីសេរីដែលយើងកំពុងផ្សាយផ្ទាល់នេះហើយយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញចាសសូមអរគុណចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសក្តិរេការតកតងទៅនឹងសំណុំរឿងសកម្មជនគណៈបកប្រឆាំងឯនេះវិញសកម្មជនគណៈបកសង្គ្រោះជាតិ2នាក់នៅស្រុកចំការលើខេត្តកំពង់ចាមចូលខ្លួនបំភ្លឺតាមការកោះហៅរបស់តុលាការកាលពីព្រឹកថ្ងៃទី5ខែវិច្ឆិកាម្សិលមិញរឿងក្តីដែលពួកគេចូលខ្លួនបំភ្លឺនេះគឺជាសំណុំរឿងចាស់កាលពីឆ្នាំ2019ដោយតុលាការបានចោទប្រកាន់ពួកគេពីបទញុះញង់មន្ត្រីសង្គមស៊ីវិលចាត់ទុករឿងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះសកម្មជនដែលចូលទៅបំភ្លឺនៅតុលាការទាំងពីរអ្នកនោះរួមមានមេឃុំស្ពឺក្នុងស្រុកចំការលើដែលជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិលោកសយស៊ីនថាតអាយុ55ឆ្នាំនិងម្នាក់ទៀតជាសមាជិកក្រុមប្រឹក្សាស្រុកចំការលើដែលជាប់ឆ្នោតមកពីគណៈបកប្រឆាំងដែរគឺលោកវ៉ាត់ធីរិតអាយុ47ឆ្នាំតុលាការបានចោទប្រកាន់អ្នកទាំងពីរក្នុងបទល្មើសដូចគ្នាគឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបន្ទាប់ពីពួកគេបានបង្ហោះសារនៅលើ Facebook កាលពីខែមិថុនាឆ្នាំ2019ដោយសំណុំពរដល់រដ្ឋាភិបាលឲ្យគោរពសិទ្ធិមនុស្សតាមការអំពាវនាវរបស់សហគមន៍អន្តរជាតិដើម្បីរក្សាការអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិង GSP របស់សហរដ្ឋអាមេរិកមន្ត្រីគណៈបកប្រឆាំងលោកសយស៊ីនថាតប្រាប់អាស៊ីសេរីក្រោយពេលចេញពីតុលាការថាចៅក្រមស៊ើបសួរសាលាដំបងខេត្តកំពង់ចាមគឺអ្នកស្រីលីម៉ារីណានិងសហការីបានសាកសួរពួកលោកប្រមាណ2ម៉ោងអំពីដំណើររឿងដែលពួកលោកបានថតរូបជុំគ្នាបង្ហោះសារនៅលើ Facebook កាលពីឆ្នាំមុនលោកចាត់ទុករឿងនេះថាជាការបំផិតបំភ័យផ្នែកនយោបាយដើម្បីផ្ដាច់ទំនាក់ទំនងពួកលោកកុំឲ្យចូលរួមគាំទ្រប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកនេះបន្តទៀតបាទនេះវាគ្រាន់ជាការកថាវាជាគម្រាមផងហើយការទប់ស្កាត់ផងអាហ្នឹងអញ្ចឹងណាលំបាកស្មារតីយើងខ្លាចគេលុយយើងងើបអីចឹងណាតែយើងឃើញថាអញ្ចឹងវាអត់ខុសបាទយើងគ្រាន់តែតាមការសំណពអីពាក្យអញ្ចឹងទៅជាមិនមានអីខុសទេបាទយើងធ្វើហ្នឹងខ្ញុំស្ម័គ្រធ្វើទាំងអស់ហ្នឹងហើយខ្ញុំមិននៅជាមួយពលរដ្ឋហើយខ្ញុំមិនក្បត់ឆន្ទៈគាត់ទេទោះបីតែខ្ញុំគ្មានទួលនីតិអីក៏ដោយខ្ញុំនៅតែការពារឆន្ទៈរបស់គាត់ចឹងដែរអញ្ចឹងសូមឲ្យគាត់មានបារម្ភអីទោះបីតែខ្ញុំត្រូវបានគេចាប់អីក៏ដោយក៏អត់បញ្ហាដែរព្រោះរឿងនេះវាមានមិនរឿងអីខ្ញុំទៅលួចទៅប្លន់អីគេទេអញ្ចឹងជារឿងនយោបាយអញ្ចឹងវាមិនអីទេវាមិនបញ្ហាទេក្រោយការសាកសួរចៅក្រមមិនបានខាត់ខ្លួនសកម្មជនគណៈបកប្រឆាំងទាំងពីរនាក់នោះទេហើយពួកគេបានត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃទី5ខែវិច្ឆិកាអ្នកទាំងពីរឲ្យដឹងថាបើទោះបីជាតុលាការក៏ហៅពួកគេសាកសួរបែបនេះក៏ពួកគេនៅតែប្រកាន់ជំហរស្មោះស្ម័គ្រជាមួយម្ចាស់ឆ្នោតមិនចុះចូលជាមួយគណៈបកកាន់អំណាចនិងមិនរត់គេចខ្លួននោះឡើយចាប់តាំងពីខែមករាឆ្នាំ2020មកមានសកម្មជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមប្រហែល20នាក់ហើយដែលតុលាការក៏ហៅឲ្យចូលទៅបំភ្លឺពួកគេភាគច្រើនត្រូវបានតុលាការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតពាក់ព័ន្ធនឹងរឿងហូបនំបញ្ចុកជុំគ្នាហើយបង្ហោះសារគាំទ្រគម្រោងធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីនឹងថ្នាក់ដឹកនាំគណៈបកប្រឆាំងកាលពីចុងឆ្នាំ2019ប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាសំណុំរឿងនេះគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយច្រើនជាងការអនុវត្តច្បាប់លោកនិយាយថាពលរដ្ឋជួបជុំគ្នាបង្ហោះសារលើ Facebook សំណុំពររដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងធ្វើអ្វីមួយដើម្បីប្រយោជន៍សង្គមពុំមែនជាអំពើខុសច្បាប់ឡើយព្រោះជាសិទ្ធិសេរីភាពសំដាយមតិរបស់ប្រជាពលរដ្ឋស្របទៅតាមរដ្ឋធម្មនុញ្ញ
រឿងនេះតឡាការគួរតែលោកពិចារណាដើម្បីបន្ធូរបន្ថយនៅបរិយាកាសនយោបាយកុំឲ្យបរិយាកាសនយោបាយនឹងកាន់តែតានតឹងទៅតានតឹងទៅណាហើយតឡាការពិបាកណាស់ក្នុងការយកបញ្ហាអស់នឹងទៅអនុវត្តទៅតាមផ្លូវច្បាប់ណាគឺមានការរិះគន់ច្រើនណាស់ទៅលើស្ថាប័នតឡាការណារហូតដល់មានការលើកឡើងអំពីមតិជាតិអន្តរជាតិពិសេសអង្គការអន្តរជាតិមួយចំនួនរហូតដល់អ្នកវិការពិសេសបងតាសហជីពឯបានលើកឡើងរៀងរាល់ច្រើនខ្ញុំគិតថាតឡាការគួរទៅលោកពិចារណាទៅឈប់ទៅកុំឲ្យមានការចោទប្រកាន់ចាប់ទោសដំណើរអីពាក់ព័ន្ធនឹងការកោះហៅសកម្មជនគណបកប្រឆាំងនេះដែរកាលពីថ្ងៃទី3ខែវិច្ឆិកាប៉ូលីសជាច្រើននាក់បានយកដីកាតុលាការទៅបិទនៅមុខស្នាក់ការកណ្ដាលរបស់គណបកសង្គ្រោះជាតិនៅក្នុងសង្កាត់ចាក់អង្រែលើដោយកោះហៅមន្ត្រីគណបកនេះចំនួន59នាក់ឲ្យចូលរួមសវនកម្មនៅថ្ងៃទី26ខែវិច្ឆិកាខាងមុខថ្នាក់ដឹកនាំនិងសកម្មជនបកប្រឆាំងទាំងនោះជាប់ចោទពីបទរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលជាសំណុំរឿងចាស់ពាក់ព័ន្ធនឹងផែនការវិលត្រឡប់ចូលស្រុកវិញរបស់លោកសំរងស៊ីកាលពីឆ្នាំ2019ការកោះហៅសកម្មជនគណបកប្រជាជនជាបន្តបន្ទាប់នេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានប្រកាសថានឹងវិលចូលកម្ពុជាសាជាថ្មីទៀតដើម្បីដឹកនាំពលរដ្ឋធ្វើបាតុកម្មដោយសន្តិវិធីទាមទាររបបឯកបកងាកមកដើរតាមគន្លងប្រជាធិបតេយ្យឡើងវិញនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីមេធាវីការពារក្តីសិទ្ធិមនុស្សនិងក្តីក្តាំងនយោបាយលោកសំសកុងអះអាងថាលោកមិនដែលឈ្នះក្តីក្នុងសំណុំរឿងបែបនេះម្ដងណាទេតើមានឧបសគ្គអ្វីខ្លះក្នុងការងារការពារកូនក្តីរបស់លោកបានជាលោកពិបាកនៅក្នុងការស្វែងរកយុត្តិធម៌ឲ្យកូនក្តីរបស់លោកក្នុងរយៈពេលនៃការធ្វើការងាររបស់លោកជាង10ឆ្នាំមកនេះចាសសូមលោករនាងរងចាំស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះពុស្ដានៅពេលបន្តិចទៀតចូលនាងកញ្ញាប្រិមមស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តកំពតវិញម្ដងក្រុមគ្រួសាររបស់យុវជនដែលបានស្លាប់នៅក្នុងប្រតិបត្តិការសមត្ថកិច្ចបង្ក្រាបក្រុមក្មេងទំនើងចោទប្រកាន់អធិការក្រុងកំពតលោកហៅសវណ្ណថាបានប្រើកំភ្លើងខ្លីបាញ់កូនរបស់គាត់ស្លាប់កាលពីថ្ងៃទី2ខែវិច្ឆិកាក្រោយពីកើតហេតុប៉ូលីសបានដឹកសាកសពជនរងគ្រោះប្រគល់ជូនក្រុមគ្រួសារដល់ផ្ទះថែមទាំងប្រគល់ប្រាក់ជាង $4,000ដើម្បីបញ្ចប់រឿងក៏ប៉ុន្តែក្រុមគ្រួសារជនរងគ្រោះមិនសុខចិត្តនឹងទាមទារយុត្តិធម៌ចំពោះរឿងនេះចាលោកទីនសាការីយ៉ាសូមជូនសេចក្តីរាយការណ៍នេះឪពុកជនរងគ្រោះនៅក្នុងស្រុកទឹកឈូខេត្តកំពតលោកម៉មហៅប្រាប់អសិរ័យនៅថ្ងៃទី5វិច្ឆិកាថាក្រុមគ្រួសារលោកបានទទួលលុយ $4,500 ដុល្លារហើយពីនគរបាលដែលដឹកសពកូនប្រុសរបស់លោកមកដល់ផ្ទះដើម្បីធ្វើបុណ្យតាមប្រពៃណីប៉ុន្តែលោកនៅមិនទាន់ស្ងប់អារម្មណ៍នៅឡើយទេលោករៀបរាប់ថាកាលពីយប់ថ្ងៃទី2វិច្ឆិកាកូនប្រុសរបស់លោកឈ្មោះម៉មវិបុលវ័យ29ឆ្នាំបានចេញពីផ្ទះនៅម៉ោង8យប់ទៅផឹកកាហ្វេនៅហាងមួយកន្លែងក្នុងក្រុងកំពតបន្ទាប់ពីចេញពីហាងកាហ្វេកូនរបស់លោកបានឆ្លោះវាយតបគ្នាជាមួយក្មេងទំនើងមួយក្រុមដែលត្រូវបានសមត្ថកិច្ចចុះបង្ក្រាបនៅក្បែរទីស្នាក់ការអធិការក្រុងកំពតលោកអះអាងថាកូនប្រុសរបស់លោកបានរត់គេចពីការបង្ក្រាបនោះស្រាប់តែត្រូវគ្រាប់កំភ្លើងចំចង្កណងឆ្លុះដល់ដើមទ្រូងខាងឆ្វេងបណ្ដាលឲ្យស្លាប់តែម្ដងលោកបញ្ជាក់ថានគរបាលបកស្រាយថាគេបាញ់កំភ្លើងផ្ទុចនឹងដីតែក្រកកំភ្លើងបែរជាផ្លាតត្រូវកូនប្រុសរបស់លោកទៅវិញទោះបីជាយ៉ាងនេះក្តីលោកចាត់តុកការលើកឡើងនេះគឺជាការបកស្រាយមិនសមទំនងឬគ្រាន់តែចង់ដោះសារកិច្ចពីការទទួលខុសត្រូវតាមផ្លូវច្បាប់តែប៉ុណ្ណោះលោកសង្កត់ធ្ងន់ថាគ្រួសាររបស់លោកកំពុងតែពិភាក្សាគ្នាដាក់ពាក្យប្តឹងករណីនេះទៅតុលាការទាមទារយុត្តិធម៌សមត្ថកិច្ចនេះវាមិនសមត្រូវដល់ឋានទេជនរងគ្រោះវាអត់មានអីនរណីសម្រាប់តបតជាមួយសមត្ថកិច្ចសោះចាហេតុអីបានសមត្ថកិច្ចដល់ឋានដល់បាញ់សម្រាប់គ្នាអញ្ចឹងយើងចង់តែเตรียมគេចំណងឬមួយឲ្យចង់រកជនដៃដល់យើងស្ដន់គេអត់ទោសតាមច្បាប់ផងអាស៊ីសេរីបានព្យាយាមតាក់ទងអធិការក្រុងកំពតលោកហៅសវណ្ណដើម្បីសុំការបំភ្លឺពីរឿងនេះតែទូរស័ព្ទរបស់លោកតែមិនចូលនៅថ្ងៃទី5វិច្ឆិកាចំណែកស្នងការខេត្តកំពតលោកម៉ៅច័ន្ទមុធរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំខឿននិងព្រះអាជ្ញាខេត្តកំពតក៏មិនអាចទទួលបានដែរដោយសារអ្នកពាក់ព័ន្ធទាំងនេះមិនលើកទូរស័ព្ទនៅថ្ងៃទី5វិច្ឆិកាដល់នេះតែទោះជាយ៉ាងណាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សខេត្តកំពតអះអាងថាស្នងការខេត្តកំពតលោកម៉ៅច័ន្ទមុធរិទ្ធប្រាប់ថាការប្រគល់ប្រាក់ជាង $4,000នេះគឺជាថវិកាចូលបន់តែប៉ុណ្ណោះពុំមែនជាប្រាក់ដល់សំណងអ្វីនោះទេចំណែកអធិការក្រុងកំពតលោកហៅសវណ្ណក៏ត្រូវថ្នាក់លើបញ្ឈប់ពីតួនាទីដែរក្រោយពីកើតមានហេតុការណ៍នេះមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តកំពតលោកយុនផូលីបញ្យល់ថាសំណុំរឿងប្រមត្តនមិនអាចផ្ដល់សំណងហើយរំលត់បណ្ដឹងអាជ្ញាបានទេលោកចាត់ទុកទង្វើរបស់នគរបាលថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលទាមទារឲ្យព្រះអាជ្ញាត្រូវចាត់វិធានការរឿងនេះតាមនីតិវិធីពុំមែនគ្រាន់តែដាក់ពីនៃនគរបាល
ហើយរួចខ្លួននោះទេប្រេញ្ញាគឺតំណាងរដ្ឋអញ្ចឹងត្រូវតែចំណាត់ការតាមនីតិវិធីទោះបីជនរងគ្រោះមិនប្តឹងក៏ដោយក៏ប្រេញ្ញាគឺត្រូវតែចាត់ការដើម្បីធ្វើការផ្ដំទៀតទៅជនដែលបានប្រព្រឹត្តមិនមែនថាអង្គមានលុយហើយបោកដៅប្រព្រឹត្តបាត់ល្មើសឬក៏តាក់ទូនជាសមត្ថកិច្ចអញ្ចឹងទៅហើយបង់លុយតិចតួចហើយរួចខ្លួនពីសំណាញ់ច្បាប់មិនអាចទេមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សរំនេះបន្ថែមថាករណីក្រុមក្មេងទំនើងបានវាយតប់គ្នានគរបាលមិនត្រូវប្រើអាវុធនោះទេព្រោះច្បាប់បានកំណត់ឲ្យសមត្ថកិច្ចអាចប្រើអាវុធបានលុះត្រាតែភាគីម្ខាងទៀតមានកំភ្លើងនៅក្នុងដៃដូចគ្នាហើយមានចេតនាតដៃជាមួយសមត្ថកិច្ចក៏ប៉ុន្តែបើភាគីម្ខាងគ្មានអាវុធហើយរត់គេចខ្លួនសមត្ថកិច្ចមានសិទ្ធិត្រឹមតែបាញ់ឡើងលើតែប៉ុណ្ណោះគ្មានសិទ្ធិបាញ់មនុស្សនោះទេក្រោយពីកើតហេតុអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានបង្ហោះសាររិះគន់នគរបាលខេត្តកំពតថាសម្លាប់មនុស្សហើយដឹកសពមកប្រគល់ជូនដល់ផ្ទះនិងផ្ដល់លុយជាង4000ដុល្លារដើម្បីបញ្ចប់រឿងពួកគេចាត់ទុកទង្វើនេះជាឃាតកម្មដោយចេតនាដែលទាមទារឲ្យតុលាការចាត់វិធានការសំណុំរឿងនេះតាមផ្លូវច្បាប់លើនគរបាលដែលប្រព្រឹត្តកំហុសដើម្បីលុបបំបាត់បទប្បញ្ញត្តិនៃតន្តភាពឬទម្លាប់ឲ្យជនល្មើសរួចទោសខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកសេចក្តីរាយការណ៍តាក់ទងទៅនឹងយុទ្ធនាការបញ្ចប់អំពើនៃតន្តភាពវិញគិតមកត្រឹមយប់ថ្ងៃទី5ខែវិច្ឆិកាយុទ្ធនាការបញ្ចប់អំពើនៃតន្តភាពនៃគណៈបក្សសង្គ្រោះជាតិមានអ្នកចូលរួមចុះហត្ថលេខាជាង 27,000 នាក់ប្រជាពលរដ្ឋនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងអស់បានបន្តចុះហត្ថលេខាគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋឬភាពគ្មានទោសពៃដល់ជនល្មើសនៅកម្ពុជានេះដោយក្រុងប្រមូលស្នាមមេដៃប្រជាពលរដ្ឋប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះដែលបានស្លាប់ដោយអយុត្តិធម៌ក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនក្រុមការងារនេះឲ្យដឹងថាមានអ្នកជំនាញបន្ថែមដើម្បីរៀបចំសិភៅសមកពីសាកលវិទ្យាល័យល្បីមួយរូបនៅប្រទេសអូស្ត្រាលីដែលនឹងទទួលខុសត្រូវលើការចងក្រងឯកសារព្រឹត្តិការណ៍បោកក្របបែកចូលវងបាតកោដឹកនាំដោយលោកសំរងស៊ីដែលកំពុងតវ៉ាទាមទាររកយុត្តិធម៌សង្គមនិងទាមទារឲ្យធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌កាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ទន្ទឹមនឹងគ្នានេះក្រុមការងារក៏កំពុងចងក្រងសាច់រឿងលោកជាវិជាលោកបណ្ឌិតកែមលីលោកឈុតវុធីប្រដេជប្រគុណសំបុនធឿនករណីបាញ់សម្លាប់លើអ្នកកាសែតនិងសិល្បកររួមទាំងព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ដែលនឹងខិតខំចងក្រងឯកសារនេះបិទបញ្ចប់នៅត្រឹមចុងខែវិច្ឆិកាឆ្នាំ2020នេះលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិថ្កោលទោសតុលាការក្រុងភ្នំពេញថាអនុវត្តតាមការបញ្ជារបស់គណៈបកកាន់អំណាចដោយមិនឈរលើឯករាជ្យភាពនិងវិជ្ជាជីវៈនោះទេពួកគេប្រកាសមិនទទួលស្គាល់ការសម្រេចរបស់តុលាការក្រុងភ្នំពេញនោះឡើយប្រសិនបើតុលាការគ្រាន់តែកាត់ទោសឲ្យពួកគាត់ជាប់ពន្ធនាគារសង្គមស៊ីវិលយល់ឃើញថាករណីនេះគឺជារឿងនយោបាយច្រើនជាងការអនុវត្តច្បាប់ចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះយុវជនគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការក្រុងភ្នំពេញក៏ហៅឲ្យចូលសវនាការនៅចុងខែវិច្ឆិកានោះឲ្យដឹងថាពួកគេមិនចូលរួមនៅក្នុងសវនាការនោះឡើយព្រោះគ្មានជំនឿថានឹងមានយុត្តិធម៌សកម្មជនគណៈបក្សសង្គ្រោះជាតិខេត្តប្រសិទ្ធនោះដែលកំពុងភៀសខ្លួននៅប្រទេសម៉ាឡេស៊ីកញ្ញាសៅឧសភាឲ្យដឹងថាកញ្ញាពុំមានកំហុសអ្វីឡើយហើយកញ្ញានឹងមិនចូលខ្លួនទៅបំភ្លឺនៅតុលាការក្រុងភ្នំពេញដែលអនុវត្តច្បាប់តាមបញ្ជារបស់គណៈបក្សកាន់អំណាចនោះឡើយកញ្ញាបន្តថាកញ្ញាចង់ឲ្យតុលាការមានភាពឯករាជ្យនៅក្នុងទូនាទីរបស់ខ្លួនដែលបានផឹកទឹកសមុទ្រមុនចូលធ្វើការ
đòi trợ ạ nè vót tam cô ca chấp bắp nâng vị trí chủ vẹn đó bọc luôn. Chúng tôi có cách nào này vì bằng hai lần phân tháp tại Campuchia dưỡng như ạ miên lạc thị bạc chia thập bạc tay và thập bạc bình lên tệ. Hai qua tay anh ta chia riêng bẩn sát là xùm lên lạc thị bạc chia thập bạc tay và lôi chia xùm lên cái nạp bạc xùm cung chiếc nâng xùm lên như là bọc cô rốt đại chi mà chạc tê hộp đọc của mối liên nạn cứ gọi chia riêng bẩn sát còn ai miên nạn là hiền giấy cà bất nạn đại chô rung to su mà tệ ai xây xây cứ gọi chia riêng bẩn sát đói do phụ nhóm tàng sai sập của mối rụt nâng có phụ nhóm hai miên ca chắp luôn cho cả một chân của lò máu nâng nâng ấy chỉ rương môi đa và nạp bạc chia trong Campuchia còn ជាយាមបន្សាបចំណេញអ្នកលទ្ធិប្រជាធិបតេយ្យចំណាយយុវជនគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ចាមលោករិនរតដែលជាប់ឈ្មោះក្នុងបញ្ជីកោះហៅដែរនោះលើកឡើងថាលោកពុំមានការផិតភ័យចំពោះរឿងនេះទេដោយសារតែលោកយល់ច្បាស់ថាលោកហ៊ុនសែនតែងតែយកប្រព័ន្ធតុលាការមកធ្វើទុកបុកម្នេញលើសកម្មជននិងប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិលោកអះអាងថាដោយការកោះហៅទាំងនេះគឺជាការបង្កប់បញ្ជាពីគណៈបក្សកាន់អំណាចដែលជារ
ប្រសិទ្ធបាតុលាការនេះកាត់ក្តីឲ្យពួកលោកជាប់ពន្ធនាគារដោយអះអាងថាជារឿងអយុត្តិធម៌និងមិនមានមូលដ្ឋានច្បាប់ច្បាស់លាស់ យើងមើលឃើញថាចូលទៅទៅវាអត់មានបានប្រយោជន៍យីដែរព្រោះអីវាខាតតការងារខាងប៉ាពេលវេលាទេព្រោះអីរបបលោកហ៊ុនសែនយកអាដេកាយកបាត់ចោតនឹងដដែលហើយអត់តាន់មានឃើញចាប់ទោសអត់មានឃើញមូលដ្ឋានច្បាប់ណាច្បាស់លាស់ដើម្បីដាក់បន្ទុកទៅលើពួកគាត់ឲ្យបានជាក់លាក់និងច្បាស់លាស់ទៅតាមនីតិវិធីច្បាប់និងតាមគេហៅថាច្បាប់រដ្ឋធម្មនុញ្ញនឹងគេគឺអត់មានតែម្ដងរីឯយុវជនគណៈបក្សសង្គ្រោះជាតិមួយរូបទៀតលោកសេងមេឃបុរង
ដែលមានប្រយោជន៍អ្វីដល់កម្ពុជានោះទេគឺមានតែការបែកបាក់ជាតិ លោកអាងថាលោកហ៊ុនសែនគួរតែគិតប្រយោជន៍ជាតិជាធំដោយត្រូវងាកមករកតុកចរចាដើម្បីបញ្ចប់ចំនួននយោបាយនិងស្ដារសេដ្ឋកិច្ចឡើងវិញដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរ ដែលមានសម្លេងផ្ទុយពីក្រមបកគាត់ហើយធ្វើទុកបុកម្នេញក្រមម្ខាងទៀតដែលមានសម្លេងផ្ទុយពីក្រមបកគាត់នេះគឺជាសារមកខ្ញុំក្នុងនាមជាញោមជាយុវជនហើយខ្ញុំធ្វើការច្រើនជាមួយនឹងប្រជាពលរដ្ឋខ្ញុំដឹងគាត់ចង់ឲ្យអ្នកនយោបាយចូលទុកចរចាគាត់ចង់ឲ្យអ្នកនយោបាយចេញនិយាយគ្នាទៅដើម្បីឲ្យជាតិយើងទៅមុខចឹងបើសិនជាអ្នកនយោបាយត្រូវគ្នាយ៉ាងហោចណាស់ក៏យើងបានពិភាក្សាទៅពេលដែលយើងធ្វើអីទៅវាត្រូវនឹ
ដែលមានសកម្មភាពជាប់ពាក់ព័ន្ធនឹងសកម្មជនជាច្រើនអ្នកផ្សេងទៀតដែលភាគច្រើនបានអ្នកទេខ្លួននៅក្រៅប្រទេសនិងអ្នកខ្លះទៀតបានសម្ងំលាក់ខ្លួននៅក្នុងប្រទេសកម្ពុជាអ្នកនាំពាក្យនៃស្នងការដ្ឋាភិបាលរដ្ឋាភិបាលភ្នំពេញលោកសានសុកសេហាមិនផ្ដល់អត្ថាធិប្បាយអ្វីនោះទេចំពោះរឿងនាំខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិចូលសាវនាការដែលលោកបង្វែរសំណួរឲ្យតែសួរតុលាការក្រុងភ្នំពេញវិញរួចចុចប្រាច់ទូរស័
khai vịt gà. Nơi dụ rộng từ tuôn bẩn tục phần này khó mơ xếp nụ nơi ông ca lý cắt đồ lúc ông xâm át, miệng và xa thả, xóm nông rương tiền ổn này, cứ chỉ rương nơi dụ bái, chỉ chương ca an vọt chấp bập. Lúc xa xóm ai nhạc nơi dụ bái cua cho lơ ổt lòng và thể bởi giáo chiết, hầu nghĩa mở rộng tộc cho cha, đảm bây bẩn cho bị bắt nơi dụ bái. សន្តិភាពនឹងក៏ផ្ដាច់ញាក្នុងការចូលមកបំភ្លឺនៅមុខតុលាការឬក៏អនុញ្ញាតឲ្យចូលឬពិភពដើម្បីជាភាពយុត្តិធម៌នៅក្នុងសង្គមសាធារណការឬក៏ការចែកចែកចោលគ្នានឹងវាជារឿងខណ្ឌណាអញ្ចឹងវាអត់មានអីដែលត្រូវខៀងឬក៏ហាមគាត់ទេពីព្រោះវាជាតុលាការផ្លូវច្បាប់របស់តុលាការអញ្ចឹងតុលាការក៏ជឿហើយគួរតែមានការអនុញ្ញាតឲ្យចូលបើតែពីភាពយុត្តិធម៌ហ្នឹងវាត្រូវតែអនុញ្ញាតឲ្យចូលមកចំពោះមុខវិបត្តិហើយក្រោយព
ដោយសារតែរឿងនេះមានការរំខានដល់ការសម្រេចចិត្តរបស់អាជ្ញាធរបានសើរឿងសំណុំរឿងចាស់ចាស់និងក៏ហៅពួកគេឲ្យចូលមកក្នុងសវនាការជាបន្តបន្ទាប់ហើយមានករណីខ្លះតុលាការបានកាត់ទោសពួកគេឲ្យជាប់ពន្ធនាគារពី5ទៅ7ឆ្នាំចាប់តាំងពីខែមករាដល់ដើមខែវិច្ឆិកាអាជ្ញាធរបានចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិជាង20នាក់ហើយ
đào cho bà con kê bị bọt rùm cơ mất bọt chết, nhung nhung ao dô thân mà sạp bằng quốc, nâng nhung nhung ao miên phép bất vô khăn ông sẵn cùng. Cái tùy ní, xa cam mà chôn chỉ trả nạp xin tiệt, bàn rôn ca viết đóm bọn ba lại rôn bộ thông thân ngố, hỏi miên cả này nà mùi, đà là nhà thố nôm chôn là mơ mọc bọt đoàn tiệt tù tàn cho bác nụ tì. Khi nhóm bà xe bọn đất, à xin xa đấy, bì rốt thịnh ni Washington. Bắt xong thiệt. លោកនៅនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកសំសុគងដែលជាមេធាវីការពារសិទ្ធិមនុស្សនិងក្តីក្តាំងនយោបាយអរិយៈពេលជាង10ឆ្នាំកន្លងទៅនេះមានប្រសាសន៍ថាលោកមិនដែលឈ្នះក្តីក្នុងសំណុំរឿងបែបនេះម្ដងណាទេលោកថានៅក្នុងសវនាការចៅក្រុមតែងតែស្ដាប់ការបកស្រាយរបស់លោកប៉ុន្តែមិនដែលយកអំណះអំណាងរបស់លោកទៅពិចារណាហើយផ្ដោតយុត្តិធម៌ឲ្យកូនក្តីរបស់លោកម្ដងណាឡើយទោះជាយ៉ាងណាកូនក្តីរបស់លោកនៅតែពេញចិត្តចំ
ីសំសកុងនៃការិយាល័យមេធាវី BBC ស្ដីអំពីរឿងនេះដូចតទៅលោកគង់តាំងពីការពារក្តីជាពិសេសការពារគណៈបពប្រឆាំង NGO សកម្មជនសកម្មអីដែរឈ្នះក្តីទេអត់ដែរឈ្នះទេបងការពារអត់ដែរឈ្នះលោកគង់ធ្វើការងារមេធាវីប្រហែលឆ្នាំហើយខែនេះបានមិនឈ្នះបាទតើចូលនឹងការងារដែលធ្វើជាមេធាវីនេះខ្ញុំក៏ធ្វើមេធាវីជាង13ឆ្នាំហើយហើយមូលហេតុដែលខ្ញុំការពារក្តីមិនឈ្នះក្តីនៅក្នុងតុលាការទៅកម្ពុជានេះដោយសារខ្ញុំរឿងដែលខ្ញុំការពារនេះគឺជាដំណើរនយោបាយហើយខ្ញុំរឿងអបសេចក្តីនេះគឺជាទៅក្នុងរឿងរបស់អង្គការសិទ្ធិមនុស្សជាតិនេះហើយមូលហេតុដោយសារខ្ញុំយល់ឃើញថាដោយសារតុលាការយើងមិនទាន់មានភាពអឯករាជ្យហើយនឹងជាប់ទៅក្នុងបញ្ហានយោបាយផងការដែលមិនឈ្នះក្តីរឿងនយោបាយហ្នឹងលោកមេធាវីតាមានអារម្មណ៍យ៉ាងម៉េចដែរក្នុងនាមជាមេធាវីបានរៀនសាលាច្បាប់យល់ឃើញយ៉ាងម៉េចដែរអារម្មណ៍របស់ខ្ញុំចំពោះខ្ញុំការពារក្តីហើយមិនឈ្នះក្តីពាក់ព័ន្ធនឹងនយោបាយនេះខ្ញុំមានអារម្មណ៍ថាទាំងកៅក្រមក៏ដូចជាទាំងមេធាវីហ្នឹងគឺមិនយកច្បាប់យកមកអនុវត្តទេហើយយើងបើយើងដែលជាការយល់ឃើញគឺយើងអនុវត្តលើជនរងគ្រោះដែលត្រូវបានគេកាត់ទោសអរគុណដល់លោកចាប់តំណាងគណៈជាវិទ្យាសាស្ត្រហ្នឹងហើយទី2គឺយើងឃើញការកាត់ទោសដែលមិនឆ្នះដូចនេះគឺជាការរំលោភទៅលើសិទ្ធិរបស់ហើយជនទៅចាប់ហើយក៏ដូចជាមិនជាថាជាគោលការណ៍របស់ហើយច្បាប់អន្តរជាតិដែលចាត់កម្មទៅតែឯករាជ្យហើយនឹងកាត់ដីពលរដ្ឋហើយនឹងផ្ដាល់ទៅប្រជាជនទៅជនរងគ្រោះហ្នឹងបាទបាទលោកមេធាវីតើក្នុងការប្រឹងប្រែងរឿងក្តីមួយមួយរៀបចំសំណុំរឿងការស្រាវជ្រាវស៊ើបអង្កេតដើម្បីការពារក្តីឲ្យកូនក្តីខ្លួនហ្នឹងលោកមេធាវីយល់ថាខ្លួនបានបំពេញកិច្ចការជាមេធាវីត្រឹមត្រូវក្នុងបំណងឲ្យកូនក្តីរបស់ខ្លួនឈ្នះទេហើយទោះបីយ៉ាងណាក៏ដឹងថាចាញ់ហើយប៉ុន្តែខ្លួនឯងជាមេធាវីតើបានប្រឹងប្រែងអស់មធ្យោបាយទេអស់លទ្ធភាពហើយទេបាទពួកខ្ញុំដែលជាមេធាវីការពារឲ្យក្នុងនយោបាយខ្ញុំគិតថាពួកខ្ញុំទាំងអស់គ្នាហ្នឹងគឺតាំងតៃខ្លាំងតាំងតៃថាជាពិសេសគឺយើងតាំងតៃរកផោះតាមបាក់បន្តផងហើយយើងបានវិភាគទៅលើច្បាប់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិហើយគោលដៅដែលយើងខំតាំងធ្វើនេះគឺគោលដៅដើម្បីឲ្យកូនក្រុមហ្នឹងគាត់បានទទួលនៅជោគជ័យបណ្ដាគាត់នឹងឈ្នះក្តីប៉ុន្តែយើងឃើញថាអ្វីដែលយើងបានធ្វើនេះគឺមិនបានដូចបំណងទេប៉ុន្តែយើងបានពេញចិត្តដោយសារតែដល់ពេលដែលទោះបីជាលក្ខខណ្ឌនេះមិនបានដូចបំណងទេប៉ុន្តែខ្ញុំវិញពេញចិត្តទៅនឹងសេវាមេធាវីរបស់យើងទាំងអស់គ្នាហ្នឹងហើយនឹងពេញចិត្តចំពោះការងាររបស់ខ្ញុំជាមេធាវីតាមពីពួកគាត់នេះមិនពេញចិត្តគឺយើងគិតថាទោះបីយើងមិនឈ្នះទេប៉ុន្តែយើងបំរើចិត្តខ្លួនឯងក៏ត្រូវយល់ថាយើងធ្វើការងារផ្សេងផ្សេងអានេះក៏ខ្ញុំសម្រេចចិត្តដែរបាទបាទនៅក្នុងអង្គជំនុំជម្រះម្ដងតើចៅក្រមហ្នឹងគាត់យកចិត្តទុកដាក់អំណះអំណាងតលហីកោដែលមេធាវីអ្នកការពារគាត់លើកឡើងទេគាត់ស្ដាប់ទេបាទតកតងទៅនឹងជំនុំរឿងនយោបាយគឺយើងសង្កេតឃើញលោកចៅក្រមហ្នឹងគឺគាត់ជាព្យាយាមស្ដាប់ការលើកឡើងរបស់ក្រុមមេធាវីការពារឲ្យសកម្មជនគណៈបកដែលជាសកម្មជននយោបាយហ្នឹងប៉ុន្តែអ្វីដែលយើងសង្កេតឃើញថាការស្ដាប់របស់គាត់គឺគាត់បានគ្រាន់តែពួកគាត់បានចំទៅដាប់ប៉ុន្តែជាការលក្ខផលនៃការសម្រេចគឺគាត់មិនយកទៅអត់ទៅតាមអ្វីដែលយើងបានលើកចាក់ឲ្យកដូចជាលើកផតតាមរបស់តាមនាការទេគឺគាត់
សម្រាប់ទៅជារឿងផ្សេងហើយមិនយកអ្វីដែលយើងបានលើកឡើងឬអ្វីដែលយើងបានបង្ហាញទៅតាមអាការយកមកធ្វើជាសំអាងហើយក្នុងការផ្ដល់ជាប្រតិភូទៅឲ្យក្នុងនាមជាកម្មជនក៏ដូចជាលោកមេធាវីទៅលោកមេធាវីមិញលើកឡើងថាក្រុមរបស់ខ្ញុំតើមានន័យថាមេធាវីដតីទៀតដែលគាត់ការពាររឿងនយោបាយរឿងសំណុំរឿងសកម្មជនអីហ្នឹងគាត់បានលទ្ធផលអញ្ចឹងដែរឬយ៉ាងម៉េចគេទូទៅមិនបានឈ្នះក្តីដោយលោកសុកុងដែរលោកមេធាវីដែរឬយ៉ាងម៉េចបាទតកតងទៅនឹងសំណុំរឿងនយោបាយនេះគឺយើងឃើញនៅក្រុមរបស់យើងខ្ញុំហ្នឹងគឺមានមេធាវីប្រហែលបាទចំនួន4រូបហ្នឹងហើយគាត់តែងតែទទួលនៅក្នុងរឿងក្តីនយោបាយហើយសមត្ថផលហ្នឹងគឺពួកយើងទាំងអស់គ្នាហ្នឹងគឺមិនបានឈ្នះក្តីដោយអ្វីដែលយើងគិតថារឿងនេះទៅឈ្នះទៅគឺចាញ់ក្តីទេគឺមានន័យថាក្រុមរបស់យើងទាំងអស់ឲ្យតែកម្មនយោបាយគឺមិនបានឈ្នះក្តីទេបាទលោកមេធាវីនៅពេលដែលមិនឈ្នះក្តីអញ្ចឹងតើមានអារម្មណ៍យ៉ាងម៉េចដែរដូចថាខឹងឬក៏ទុច្ចិតខ្លួនឯងគិតថាបន្ទោសមកពីសមត្ថភាពខ្លួនឯងឬយ៉ាងម៉េចបាទតកតងទៅនឹងការមិនឈ្នះក្តីនេះគឺនៅពេលដែលយើងទទួលបាននៅការប្រកាសបាទក្រោកមកថាគុំក្តីយើងចាញ់ក្តីទៅក៏បានគេតាមទីទុះនេះគឺយើងមានអារម្មណ៍ថាតបដាយមានអារម្មណ៍ថាអំណត់ទៅលើកូនក្តីហ្នឹងដែលយើងយល់ថាពួកគាត់មិនមែនជាជនដែលទៅប្រតិបត្តិនេះទេគាត់ពួកគាត់ជាជនក្នុងព្រោះយើងមានការអំណត់ពួកគាត់ហើយមានអារម្មណ៍ថានេះមិនមែនដោយសារតែសមត្ថភាពរបស់នាយកការពីនាយកការពីខំប្រឹងប្រែងអស់សមត្ថភាពហើយតែនេះគឺជាការសម្ដែងបទលាការដោយសារបលាការមិនទាន់មានភាពឯករាជ្យទៅមិនទាន់បានមានភាពកំពៀងហើយតកតងនឹងនាយកវិវិញគឺមេរវិយើងឃើញថាទោះបីជាមានអារម្មណ៍ចឹងមែនប៉ុន្តែយើងចង់ដាប់អារម្មណ៍របស់កូនក្តីដែរប្រកាសកូនក្តីរកពេញចិត្តដល់ការងាររបស់មេរវិហើយពេញចិត្តដល់ការតាំងតៃរបស់មេរវិខ្ញុំចូលឃើញថាមានយកមានអារម្មណ៍មួយថាសប្បាយចិត្តដែរបើសិនកូនក្តីគិតថាមេរវិធ្វើល្អហើយតែការចាញ់ក្តីការមិនឆ្នះអីគឺដោយសារអ្នកផ្សេងនៅសាធារណការហើយមេរវិក៏មានយល់ថាជាការងារមេរវិនេះតាំងតៃដែរដោយថាមិនសบายចិត្តសោកស្ដាយអញ្ចឹងតើនៅតែប្រឹងប្រែងនឹងបន្តការងារជាមេធាវីតទៅទៀតដើម្បីការពារកូនក្តីឬក៏គិតថាមិនសบายចិត្តទេខំការពារជនរងគ្រោះហើយអត់ឈ្នះអត់អីអញ្ចឹងតើមានគិតថាចង់ឈប់ចង់លាលែងពីអាជីពនឹងដែរទេយើងគិតថាបើសិនជាយើងមិនការពារឲ្យពួកគាត់ហើយមិនមានមេធាវីយើងការពារពួកគាត់ចាំហើយចុះបើសិនជាមេធាវីអត់ការពារអត់មានមេធាវីការពារពួកគាត់ទៀតគាត់គិតតែចាំតែឲ្យគិតតែអាភិបិទ្ធផលនឹងផ្ដោតជូនដល់ពួកគាត់ទទួលសារពួកគាត់ខាងហើយខ្ញុំយល់ឃើញថាការតស៊ូក្នុងការតាមពីក្តីដូចជាការប្រឹងប្រែងហើយខ្ញុំគិតថានៅថ្ងៃអនាគតយើងអាចនឹងរកឃើញនៅភាពយុត្តិធម៌ហើយនឹងអាចនឹងផ្ដល់នៅយុត្តិធម៌ទៅពួកជនគ្រោះហើយខ្ញុំគិតថាអនាគតអាចនឹងមានការប្រែប្រួលហើយអាចនឹងមានការឈ្នះក្តីឡើងវិញមកដូចបច្ចុប្បន្នទេអរគុណច្រើនលោកមេធាវីសុកុមបាទអរគុណក្រសួងសុខាភិបាលអះអាងថាមនុស្សចំនួន628នាក់ដែលបានប៉ះពាល់ជាមួយរដ្ឋមន្ត្រីការបរទេសហុងគ្រីគ្មានផ្ទុកជំងឺ COVID-19 នោះទេស្របពេលដែលលោកហ៊ុនសែនថាលោកនៅមានសុខភាពធម្មតាទោះជាយ៉ាងណាប្រជាពលរដ្ឋនិងសង្គមស៊ីវិលនៅតែព្រួយបារម្ភពីការឆ្លងរាលដាលនៃជំងឺ COVID-19 នេះដោយសារតែពួកគេអះអាងថាមន្ត្រីរដ្ឋាភិបាលមិនអនុវត្តតាមវិធានការសុខាភិបាលឲ្យបានម៉ឺងម៉ាត់ចាលោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋរស់នៅរាជធានីភ្នំពេញលោកអ៊ួនវណ្ណៈបង្ហាញក្តីបារម្ភថាការធ្វេសប្រហែសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលដោយមិនបានពាក់ម៉ាស់ឬរក្សាគម្លាតឬការចាប់ដៃជាដើមនៅពេលជួបមន្ត្រីការបរទេសហុងគ្រីលោកភីតធឺស៊ីចាតូអាចបង្កហានិភ័យដល់កម្ពុជាជាខ្លាំងលោកបន្ថែមថាមនុស្សទាំង628នាក់ដែលប៉ះពាល់ផ្ទាល់ជាមួយរដ្ឋមន្ត្រីការបរទេសអាចចម្លងឬប៉ះពាល់បន្តជាមួយអ្នកដទៃទៀតនៅក្នុងសហគមន៍ឬប្រជាពលរដ្ឋផ្សេងទៀតលោកស្នើសុំឲ្យក្រសួងសុខាភិបាលគូអនុវត្តវិធានការឲ្យបានម៉ឺងម៉ាត់លើមន្ត្រីជួររដ្ឋាភិបាលនិងប្រជាពលរដ្ឋដទៃទៀតឲ្យស្មើភាពគ្នាដើម្បីបង្ការជំងឺនេះមើលទៅដូចជាទីមួយដែលប្រហែលតែគាត់ប្រមាទៅលើជំងឺកូវីដតែគាត់មិនអនុវត្តតាមក្រសួងសុខាភិបាលដែលតម្រូវឲ្យយើងស្ពះគ្នាតាមចាប់ដៃគ្នាឲ្យនៅកម្រិតគ្នាលើ1ម៉ែត្រទៅ2ម៉ែត្រត្រូវពាក់ម៉ាស់ការពារត្រូវរើសកម្ដៅត្រូវបាញ់ចាក់អាល់កុលបាញ់អីបែរជាគាត់អត់មានពាក់ម៉ាស់ហើយចាក់ស្ដែងនោះទៀតគាត់ទៅចាប់ដៃស្វាគមន៍គ្នាទៀតនៅពេលចាស់ខ្លាចខារួចមករដ្ឋមន្ត្រីការបរទេសហុងគ្រីលោកភីតធឺស៊ីចាតូ
បានជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីការបរទេសលោកប្រាក់សខុនរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសខុននិងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបផ្សេងទៀតនៃរបបក្រុងភ្នំពេញដោយមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនទៀតក្នុងអំឡុងពេលទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី3ខែវិច្ឆិកានៅក្នុងជំនួបនោះគេសង្កេតឃើញថាលោកហ៊ុនសែននិងរដ្ឋមន្ត្រីកម្ពុជាមួយចំនួនទៀតមិនបានពាក់ម៉ាស់ការពារការចម្លងជំងឺកូវីដ-19 នោះទេអាស៊ីស្រីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌិនដើម្បីបញ្ជាក់បន្ថែមអំពីករណីនេះនៅថ្ងៃទី5ខែវិច្ឆិកាក៏ប៉ុន្តែអ្នកស្រីពុំលើកទូរស័ព្ទទោះយ៉ាងណាក្រសួងការបរទេសបញ្ជាក់ថាថ្នាក់ដឹកនាំនិងមន្ត្រីរាជការពាក់ព័ន្ធទាំងអស់ដែលបានជួបនិងប្រស័យតាក់ទងផ្ទាល់ជាមួយគណៈប្រតិភូហុងគ្រីដឹកនាំដោយលោកភីធើស៊ីចាតូនឹងត្រូវបន្តធ្វើចតាឡិស័ករយៈពេល14ថ្ងៃទៀតនិងរងចាំការធ្វើតេស្តជាបន្តបន្ទាប់ទៀតដើម្បីតាមដានសុខភាពបន្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអះអាងថាខ្លួនលោកផ្ទាល់ក្រុមអង្គរៈនិងក្រុមគ្រួសាររបស់លោកសរុប18នាក់បានធ្វើចតាឡិស័ករយៈពេល14ថ្ងៃក្នុងអំឡុងពេលនេះលោកហ៊ុនសែនបានលុបចោលនៅគម្រោងមួយចំនួនដូចជាការចុះជួបប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យដើម្បីចែកស្រូវពូជនិងអំណោយផ្សេងៗដង្ហែព្រះមហាក្សត្រយាងមកពីសាធារណរដ្ឋប្រជាមានិតចិននិងដង្ហែព្រះមហាក្សត្រប្រារព្ធពិធីបុណ្យឯករាជ្យជាតិថ្ងៃទី9វិច្ឆិកានិងចូលរួមកិច្ចប្រជុំអាស៊ាននៅថ្ងៃទី12ដល់ថ្ងៃទី15វិច្ឆិកាខាងមុខនេះជាដើមលោកហ៊ុនសែនបានបញ្ជាក់នៅលើទំព័រ Facebook របស់លោកនៅរសៀលថ្ងៃទី5វិច្ឆិកាម្សិលមិញនេះដែរថាចាប់តាំងពីពេលយកសំណាក់ទៅពិនិត្យនៅម៉ោង12ថ្ងៃទី4វិច្ឆិកាមកគឺលោកគ្មានអ្វីចម្លែកនៅក្នុងខ្លួននោះឡើយជាមួយគ្នានោះលោកហ៊ុនសែនក៏បានសើចចំអកថាអ្វីដែលអាក្រក់នោះគឺគាត់មិនបានរស់នៅជាមួយប្រពន្ធក្នុងបន្ទប់តែមួយពាក់ព័ន្ធនឹងការងារប្រចាំថ្ងៃក្នុងរដ្ឋាភិបាលវិញលោកបញ្ជាក់ថាលោកនៅតែអាចធ្វើការងារបានជាធម្មតាប៉ុន្តែធ្វើពីផ្ទះដូចជាពិនិត្យរបាយការណ៍ពិនិត្យសម្រេចលើសំណើរបស់ក្រសួងនានានិងចុះហត្ថលេខាលើឯកសារផ្សេងៗដូចពេលមុនដែរប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាកម្ពុជាហាក់នៅខ្សោយនៅក្នុងការអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលទាំងប្រជាពលរដ្ឋនិងមន្ត្រីរដ្ឋាភិបាលក្នុងការរក្សាគម្លាតការពាក់ម៉ាស់ការធ្វើដំណើរជាដើមលោកបន្តថាការធ្វើប្រហែសនិងជឿជាក់ថាប្រមុខការបរទេសហុងគ្រីមិនមានផ្ទុកជំងឺកូវីដ-19 នេះហើយទើបបណ្ដាលឲ្យមន្ត្រីជាច្រើនមិនបានប្រុងប្រយ័ត្នអនុវត្តវិធានការសុខាភិបាលហើយអាចបណ្ដាលឲ្យប៉ះពាល់នៅកិច្ចការមួយចំនួនទៀតដែលមន្ត្រីរដ្ឋាភិបាលលុបចោលបន្ទាប់ពីត្រូវបានដាក់ឲ្យធ្វើចតាឡិស័កចំនួន14ថ្ងៃលោកស្នើសុំឲ្យក្រសួងសុខាភិបាលគួររឹតបន្តឹងរឿងនេះបន្ថែមទៀតចំពោះប្រជាពលរដ្ឋនិងមន្ត្រីនៅក្នុងជួររដ្ឋាភិបាលទាំងអស់ឲ្យស្មើភាពគ្នាក្រសួងថាបានរដ្ឋនឹងគឺតែធ្វើជាគំរូនៅក្នុងការអនុវត្តនូវវិធានការនៅឲ្យបានមឹងម៉ាត់ហើយម្យ៉ាងវិញទៀតគឺត្រូវតែក្រើនរំលឹកដល់ប្រជាពលរដ្ឋឲ្យជប់ចនិចជាពិសេសគឺអាញាធោដែនដីត្រូវតែក្រើនរំលឹកប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការអនុវត្តនូវវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជាអង្គការសុខភាពពិភពលោកហើយនៅក្នុងនោះដែរគឺរឿងដែលព្រួយបារម្ភជាងគេគឺត្រូវតែមើលទៅលើពិធីជប់ជុំដែលមានមនុស្សចូលរួមច្រើនគួរតែក្រើនរំលឹកឬក៏អាចឈានទៅដល់ការត្រួតពិនិត្យអំពីស្តង់ដារសុខភាពអនាម័យនេះជាពិសេសគឺការអនុវត្តតាមវិធានការរបស់អង្គការសុខភាពពិភពលោកនិងក្រសួងសុខាភិបាលនឹងគិតត្រឹមថ្ងៃទី5ខែវិច្ឆិកាចំនួនអ្នកផ្ទុកជំងឺកូវីដ-19 សរុបទូទាំងប្រទេសបានកើនឡើងដល់ចំនួន292នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន286នាក់និងអ្នកកំពុងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យមានចំនួន6នាក់ខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោករនាងកញ្ញាប្រិមមស្ដាប់ជាទីមេត្រីតកតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 នេះដែរក្រសួងសុខាភិបាលសហការជាមួយសាលារដ្ឋធានីភ្នំពេញសង់មណ្ឌលចតាឡិស័កចំនួន4អគារលើផ្ទៃដីប្រមាណ1ហិកតាស្ថិតនៅភូមិផ្សារលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញអគារចតាឡិស័កនេះបានសាងសង់កាលពីខែកញ្ញាហើយនឹងដាក់ឲ្យប្រើប្រាស់នៅចុងខែធ្នូឆ្នាំ2020ខាងមុខក្រោយពីសង់រួចរាល់អគារនេះអាចដាក់មនុស្សបានចំនួន460នាក់ក្រសួងនឹងមានផែនការពង្រីកអគារចំនួន2ថែមទៀតដើម្បីដាក់មនុស្សសម្រាប់ធ្វើចតាឡិស័កឲ្យបាន800នាក់ដែលនឹងចំណាយថវិកាសរុបប្រមាណ800,000ដុល្លារដែលជាថវិការបស់រដ្ឋដោយឡែកមន្ទីរពេទ្យសម្រាប់ព្យាបាលជំងឺ COVID-19 វិញមានដូចជានៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមណ្ឌលសុខភាពចាក់អង្រែនិងនៅមជ្ឈមណ្ឌលកម្ចាត់មេរោគរបេងនិងហង្សិនជាដើមចូលនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងថាប្រទេសចិនលំអៀងទៅរកបកកាន់អំណាចហើយមិនអើពើជាមួយបកផ្សេងៗទៀតទោះ
ោះបីជាយ៉ាងណាមន្ត្រីគណៈបកកណ្ដាលអំណាចថាកម្ពុជាស្វាគមន៍ដល់ប្រទេសផ្សេងផ្សេងទៀតដែលចង់ជួយដល់មន្ត្រីគណៈបកនយោបាយផ្សេងទៀតដែរចាប់ពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍អំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកអ៊ូចន្ទិតប្រាប់អាស៊ីសេរីកាលពីថ្ងៃទី5វិច្ឆិកាថាការលំអៀងរបស់ប្រទេសចិននេះដោយសារតែប្រទេសចិនត្រូវការប្រទេសកម្ពុជាដើម្បីភូមិសាស្ត្រនយោបាយក្នុងតំបន់អាស៊ីហើយរបបក្រុងភ្នំពេញក៏ត្រូវការប្រទេសចិនដើម្បីធ្វើជាខ្នងបង្អែកការពារអំណាចរបស់លោកហ៊ុនសែនហើយដូច្នេះហើយទើបរដ្ឋាភិបាលទាំងពីរត្រូវតែពឹងពាក់គ្នាទៅវិញទៅមកលោកថាហេតុដូច្នេះគ្មានអ្វីចម្លែកទេដែលប្រទេសចិនទៅបង្ហាត់បង្រៀនមន្ត្រីគណៈបកប្រជាជនកម្ពុជាអំពីបច្ចេកវិទ្យាពីការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតដើម្បីលួចថតចម្លងនិងលួចស្ដាប់ការសន្ទនាតាមទូរស័ព្ទគឺមានសារៈសំខាន់ណាស់សម្រាប់ប្រទេសអ្នកកាន់នៅរបបកុម្មុយនីសពួកកុម្មុយនីសគឺសំខាន់ណាស់ការតាមដានព័ត៌មានហ្នឹងការតាមដានព័ត៌មានឯកជនក្តីអីហ្នឹងគឺថាគេត្រូវការដឹកចឹកបាទហើយទោះបីនៅស្រុកខ្មែរហ្នឹងឃើញថាមានគណៈបក20 30មែនប៉ុន្តែវាអត់មានដូចតែមានតែគណៈបក6ហ្នឹងបាទមានគណៈបកប្រជាជនតែមួយហ្នឹងហើយគណៈបកប្រជាជនហ្នឹងគឺដូចធម្មតាប្រទេសផ្ដាច់ការប្រទេសកុម្មុយនីសបកគឺរដ្ឋគឺបកអញ្ចឹងក៏ចិនមិនដឹងវាយកមានគណៈបកណាក្រៅពីគណៈបកប្រជាជនដែលគាត់ធ្វើប្រកាសពលរៀនហ្នឹងប្រតិកម្មរបស់មន្ត្រីគណៈបកប្រឆាំងនេះបានធ្វើឡើងក្រោយពេលដែលប្រទេសចិនបានបើកវគ្គបណ្ដុះបណ្ដាលផ្នែកប្រើប្រាស់បច្ចេកវិទ្យាអ៊ីនធឺណិតដល់មន្ត្រីគណៈបកប្រជាជនកម្ពុជាវគ្គបណ្ដុះបណ្ដាលនេះរៀបចំឡើងដោយក្រសួងទំនាក់ទំនងអន្តរជាតិនៃមជ្ឈមណ្ឌលកុម្មុយនីសចិនដែលបានរៀបចំឡើងតាមប្រព័ន្ធ Video Conference វគ្គបណ្ដុះបណ្ដាលនេះមានការចូលរួមពីលោកវ៉ាងយ៉ាងឈុនអនុរដ្ឋមន្ត្រីនៃក្រសួងទំនាក់ទំនងអន្តរជាតិនិងមជ្ឈមណ្ឌលកុម្មុយនីសចិនលោកវ៉ាងវិនធានឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជានិងលោកស្រីមានសំអានសមាជិកគណៈកម្មាធិការកណ្ដាលនិងជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាលោកវ៉ាងយ៉ាងឈុនមានប្រសាសន៍នៅក្នុងគេហទំព័រស្ថានទូតចិនថាប្រទេសចិននិងកម្ពុជាគឺជាប្រទេសជិតខាងល្អមិត្តល្អនិងជាដៃគូយុទ្ធសាស្ត្រអនុវត្តសហគមន៍ជោគជ័យរួមសម្រាប់មនុស្សជាតិលោកនិយាយថាក្រោយពីមានការផ្ទុះនៅជំងឺ COVID-19 មកភាគីទាំងពីរបានជួយយកអាសាគ្នាទៅវិញទៅមករួមសក់រួមទុកលើក្បួនតែមួយនិងរួមគ្នារក្សាការពារយុទ្ធធរសច្ចធរលើឆាកអន្តរជាតិអ្នកស្រីមានសំអានសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកកណ្ដាលអំណាចមានប្រសាសន៍នៅក្នុងគេហទំព័រស្ថានទូតចិនថាគណៈបកប្រជាជនកម្ពុជារីករាយបន្តដំណើរជាមួយនឹងគណៈបកកុម្មុយនីសចិនដើម្បីជំរុញការអភិវឌ្ឍស៊ីជម្រៅលើកិច្ចសហប្រតិបត្តិការមិត្តភាពគ្រប់វិស័យរវាងកម្ពុជានិងចិននៅក្នុងយុគសម័យក្រោយ COVID-19 នេះតែទន្ទឹមនឹងបញ្ហាបើកវគ្គបណ្ដុះបណ្ដាលនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាស្វាគមន៍រាល់បណ្ដាប្រទេសទាំងអស់រួមទាំងសហរដ្ឋអាមេរិកបើមានបំណងចង់បើកវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាលោកថាចំពោះការរិះគន់ថាប្រទេសចិនមានភាពលំអៀងទៅរកគណៈបកប្រជាជនកម្ពុជាគឺជាការគិតមិនត្រឹមត្រូវនិងមានកម្រិតបែបអគតិមកលើរដ្ឋាភិបាលអាណារឿងពួកប្រវត្តិក្រៅច្បាប់និយាយអីដែលត្រូវជាមួយយើងយើងនិយាយពួកគាត់និយាយតោះអាហ្នឹងជារឿងធម្មតាទេក្រុងអាមេរិកបណ្ដោះបណ្ដាលតែគិតថ្មីទៅរៀនអាមេរិកគង់រាប់រយនោះមិនមកថាអស់តែមកថាឯងទៅចាប់ថ្ងៃរុស្ស៊ីបារាំងអង់គ្លេសហុងគ្រីប្រហែលថ្ងៃនេះហុងគ្រីមកទៅទៅសន្យាថាផ្ដល់អាហារគាត់ឲ្យទៅស្ទឹកថ្ងៃដែរយើងគិតមើលវាមិនថាប្រទេសមួយណាមិនចូលប្រកោតតែសុខចិត្តណាទោះបីជាយ៉ាងណាក៏ដោយកាលពីឆ្នាំ2018គណៈបកប្រជាជនកម្ពុជាបានយកលេសលំលាយគណៈបកសង្គ្រោះជាតិនិងចាប់ខ្លួនប្រធានគណៈបកលេសលោកកឹមសុខាពិបត្តិរួមកំណត់ក្បត់ជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលក្រៅពីលោកបានចូលរួមវគ្គបណ្ដុះបណ្ដាលមួយដែលរៀបចំឡើងដោយសហរដ្ឋអាមេរិកអំពីបញ្ហាសិទ្ធិមនុស្សខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាពលករចំណាក់ស្រុកវិញម្ដងប្រសិនបើលោកអ្នកជាពលករចំណាក់ស្រុកដោយស្របច្បាប់នៅក្នុងប្រទេសថៃលោកអ្នកនឹងអាចបន្តកិច្ចសន្យាការងាររយៈពេល2ឆ្នាំទៀតចំពោះអ្នកដែលមានកិច្ចសន្យាការងាររយៈពេល4ឆ្នាំប៉ុន្តែត្រូវចាប់ចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីយប់ថ្ងៃទី5ខែវិច្ឆិកាម្សិលមិញឲ្យដឹងថាចំពោះពលករដែលចេញទៅធ្វើការនៅក្នុងប្រទេសថៃតាមរយៈអនុសារណៈយោគយល់គ្នានោះមិនបាច់ធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញឡើយគឺអាចបន្តការងារដោយរាប់ចាប់ពីថ្ងៃទី1ខែវិច្ឆិការហូតដល់ការឆ្លងរាលដាលនៃជំងឺ COVID-19 អាចគ្រប់គ្រងបានការសម្រេចនេះគឺជាលទ្ធផលមួយនៃកិច្ចប្រជុំតាមប្រព័ន្ធវីដេអូមួយរវាងរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេញជាមួយអនុរដ្ឋមន្ត្រីការងារថៃគឺលោកសូរ៉ាឆៃត្រកុលថងកាលពីរសៀលថ្ងៃទី5ខែវិច្ឆិកា
ក្រៅពីការអនុញ្ញាតឲ្យពលករចាប់កិច្ចសន្យាអាចបន្តការងារតទៅទៀតបាននោះភាគីទាំងពីរក៏បានសម្រេចថានឹងបញ្ជូននិងទទួលពលករខ្មែរតាមរដូវកាលនៅតាមព្រំដែនដោយជំហានដំបូងនឹងមានការស្នើសុំបើកច្រកព្រំដែនពីរដ្ឋាភិបាលនៃប្រទេសទាំងពីរជាមុនសិនជាមួយគ្នានេះក៏ក្រុងនឹងផ្ដល់សុពលភាពលិខិតធ្វើដំណើរឲ្យពលករដែលកំពុងស្នាក់នៅប្រទេសថៃដោយប្រើប្រព័ន្ធស្វ័យប្រវត្តិដោយមានអ្នកបច្ចេកទេសពីប្រទេសទាំងពីរធ្វើការរួមគ្នាមួយវិញទៀតភាគីទាំងពីរបានពិភាក្សាអំពីបច្ចេកទេសនិងនីតិវិធីនៃការជ្រើសរើសរួមទាំងការបញ្ជូនពលករក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 និងរួមគ្នាបង្ការទប់ស្កាត់ភាពមិនប្រក្រតីផ្ដល់ភាពស្របច្បាប់ដល់ពលករនិងទប់ស្កាត់ការឆ្លងដែនទៅរកការងារដោយខុសច្បាប់របាយការណ៍ពីសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរយ៉ាងហោចណាស់2លាននាក់កំពុងធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងខុសច្បាប់ក្នុងអំឡុងពេលនៃវិបត្តិ COVID-19 នេះមានពលករជាង 100,000 នាក់បានវិលត្រឡប់មកពីប្រទេសថៃវិញប៉ុន្តែក៏មានពលករជិតពាក់កណ្ដាលបានលួចឆ្លងដែនដោយខុសច្បាប់ត្រឡប់ទៅប្រទេសថៃវិញដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានសម្រេចឲ្យស្ថានទូតខ្មែរប្រចាំនៅក្នុងប្រទេសថៃធ្វើការងាររយៈពេល1ខែដើម្បីពន្យារសុពលភាពលិខិតធ្វើដំណើរឬ Passport របស់ពលករក្នុងប្រទេសថៃដែលអស់សុពលភាពលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតអាញាធររបបក្រុងភ្នំពេញនិងរដ្ឋបន្ទឹងសន្តិសុខក្នុងរាជធានីភ្នំពេញជាពិសេសនៅម្ដុំវិមានឯករាជ្យអំឡុងពេលប្រារព្ធពិធីបុណ្យឯករាជ្យជាតិនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះអាញាធរថាការធ្វើបែបនេះគឺដើម្បីការពារសុវត្ថិភាពជូនថ្នាក់ដឹកនាំប៉ុន្តែមន្ត្រីគណៈបកប្រឆាំងយល់ថាការរឹតបន្ទឹងសន្តិសុខនេះក៏អាចជាប់ពាក់ព័ន្ធទៅនឹងហេតុផលនយោបាយខ្លះដែរព្រោះលោកហ៊ុនសែននិងអវត្តមានក្នុងកម្មវិធីនេះដោយជាប់រវល់ធ្វើចតាលិខិតជាប្រធានី Washington លោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនប្រាប់អាស៊ីសេរីនៅថ្ងៃទី5វិច្ឆិកាថាគោលដៅសំខាន់ដែលអាជ្ញាធរពង្រឹងសន្តិសុខនោះគឺនៅម្ដុំវិមានឯករាជ្យដែលជាទីតាំងប្រពៃពិធីលោកថាកងកម្លាំងរក្សាសន្តិសុខត្រូវបានបែងចែកទៅតាមប្រភេទរួមមានកម្លាំងគ្រប់គ្រងស្ថានភាពកម្លាំងរៀបចំសម្ដាប់ធ្នាប់និងកម្លាំងបង្ការហានិភ័យកើតឡើងលោកបញ្ជាក់ថាទោះជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងឥស្សរជននយោបាយជាន់ខ្ពស់មួយចំនួនត្រូវអវត្តមានក្នុងកម្មវិធីនេះក៏ដោយក៏ការពង្រឹងសន្តិសុខនៅតែជាអត្ថភាពដដែលដើម្បីការពារសុវត្ថិភាពជូនថ្នាក់ដឹកនាំដទៃទៀតដែលនឹងបង្ហាញវត្តមានមេប៉ូលីសជាន់ខ្ពស់រូបនេះបន្ថែមថាអាជ្ញាធរនឹងមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំតវ៉ាណាមួយនៅជិតទីតាំងប្រពៃពិធីបុណ្យឯករាជ្យជាតិនេះទេនេះអាចនិយាយមកថាអាជ្ញាសកលបានដែលនៅថាជាអធិភាពពោះសម្រាប់ការរៀបចំប្រពៃធីរបស់ជាតិហើយជាពិសេសមានប្រវាយវត្តមានប្រកូណាទៀតអញ្ចឹងគាត់អត់មកឆាឆៅធ្វើប៉ះពាល់សម្រាប់ស្ងប់ទេបានទេបាទអត់មានមកតបថាចំកន្លែងជាប្រពៃធីអញ្ចឹងនេះអានោះខុសគួរគាត់ណាស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអវត្តមានក្នុងពិធីបុណ្យឯករាជ្យជាតិនៅថ្ងៃទី9វិច្ឆិកាដើមសប្តាហ៍ក្រោយនេះព្រោះលោកត្រូវដាក់ឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃបន្ទាប់ពីលោកបានប្រាស្រ័យតាក់ទងដោយផ្ទាល់ដោយមិនបានពាក់ម៉ាស់ជាមួយប្រមុខការទូតហុងគ្រីលោក Peter Sijato ដែលកើតជំងឺ COVID-19 ចំណែកមន្ត្រីក្រាក់ក្រាក់របស់លោកជាច្រើនអ្នកទៀតក៏នឹងអវត្តមានក្នុងពិធីបុណ្យឯករាជ្យជាតិដូចគ្នាព្រោះត្រូវអនុវត្តវិធានការសុខាភិបាលដោយលោកហ៊ុនសែនដែរតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានជឿថាការពង្រឹងសន្តិសុខក្នុងអំឡុងពិធីបុណ្យឯករាជ្យនេះក៏អាចជាប់ពាក់ព័ន្ធនឹងហេតុផលនយោបាយខ្លះដែរលោកថារបបក្រុងភ្នំពេញភ័យខ្លាចប្រជាពលរដ្ឋក្រោកឡើងតវ៉ាប្រឆាំងនឹងភាពអយុត្តិធម៌ក្នុងសង្គមនិងការដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែនម្យ៉ាងវិញទៀតលោកថាលោកហ៊ុនសែនកំពុងប្រឈមការជំងឺ COVID-19 ដោយសារបានប៉ះពាល់ផ្ទាល់ជាមួយប្រមុខការទូតហុងគ្រីដូច្នេះអាជ្ញាធររបបក្រុងភ្នំពេញរឹតបន្តឹងសន្តិសុខដើម្បីកុំឲ្យមានការរំជើបរំជួលប៉ះពាល់ដល់អំណាចលោកហ៊ុនសែនទីមួយប្រជាពលរដ្ឋក៏កំពុងតែចង់តវ៉ាឲ្យមានការផ្លាស់ប្ដូរមេរណោមបដិការនៅកម្ពុជាលោកហ៊ុនសែនផងហើយទី2អាចរ៉ាន់ផ្ទៃក្នុងរបស់គាត់នឹងកំពុងរំជើបរំជួលផងបើសិនជាគាត់ផ្ទុកជំងឺនឹងហើយសុខភាពគាត់ធ្លាក់ខ្សោយមែនទែនគឺថាផ្ទៃក្នុងក៏បះបោប្រជាពលរដ្ឋក៏ងើបតវ៉ាអញ្ចឹងបានគេត្រូវបង្ការមុនទាំងផ្ទៃក្នុងទាំងអ្នកគ្រប់គ្រងក្របាសុខាជាតិឬក៏ប្រជាពលរដ្ឋទោះជាយ៉ាងណាអ្នកនាំពាក្យប៉ូលីសជាតិលោកឆៃកំខឿនបដិសេធថានេះគ្រាន់តែជាការយល់ឃើញផ្ទាល់ខ្លួនក្នុងបំណងមិនល្អប៉ុណ្ណោះព
ីខេត្តផលជាចោះអានឹងសិតជាទស្សនៈមួយអត្តណោបានទស្សនៈមានចេតនាមិនល្អហើយបំពល់បរិយាកាសសង្គមហើយបើចេញទស្សនៈអញ្ចឹងខ្ញុំនិយាយសិទ្ធិសេរីធៀបណាទៅទេព្រោះមានចេតនាតែមានចេតនាធ្វើប៉ះពាល់ដល់ស្ថានភាពទូទៅរបស់សង្គមហើយទីអនុវត្តតាមវិធានច្បាប់ហើយតាក់ទងនឹងរឿងសន្តិសុខក្នុងពិធីបុណ្យឯករាជ្យជាតិនេះដែរអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងបានអះអាងក្នុងកិច្ចប្រជុំជាមួយមន្ត្រីថ្នាក់ក្រោមរបស់លោកនៅថ្ងៃទី5វិច្ឆិកាថាអាជ្ញាធរបានគិតគូរនិងវិដំឡៃរួចហើយថានឹងមិនមានបញ្ហាអ្វីកើតឡើងនោះទេទោះជាយ៉ាងនេះក្តីលោកអះអាងថាអាជ្ញាធរនៅតែបង្ការទប់ស្កាត់ឧបាយកលរបស់ក្រុមដែលលោកហៅថាជាជនអកតេចង់បំផ្លាញពិធីបុណ្យឯករាជ្យជាតិនេះអាស៊ីសេរីបានព្យាយាមតាក់ទងទៅលោកឃួងស្រេងដើម្បីសុំការបញ្ជាក់បន្ថែមថាតើក្រុមជនអកតេនោះជាអ្នកណាឲ្យពិតប្រាកដក៏ប៉ុន្តែលោកបានចុចផ្ដាច់ទូរស័ព្ទចំណែកអ្នកនាំពាក្យសាលាក្រុងភ្នំពេញលោកមេតមាសភក្តីវិញក៏មិនលើកទូរស័ព្ទដែរនៅថ្ងៃទី5វិច្ឆិកាអ្នកនាំពាក្យសមាគមអាត6លោកសឹងសានករណាសង្កេតឃើញថាអាជ្ញាធរច្រើនតែវិនិច្ឆ័យទុកជាមុនចំពោះការប្រមូលផ្ដុំដោយសន្តិវិធីនិងការសម្ដែងមតិរបស់ពលរដ្ឋថាជាបទល្មើសឬជាសកម្មភាពដែលត្រូវទប់ស្កាត់ឲ្យខាងតែបានលោកថាការវិនិច្ឆ័យទុកជាមុនទាំងនោះជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវឡើយហើយបណ្ដាលឲ្យមានការរំលោភសិទ្ធិពលរដ្ឋទៅវិញរឿងទាំងអស់នេះវាមិនមែនជារឿងវិនិច្ឆ័យមួយមានភាពត្រឹមត្រូវអីទេគឺវាជាការវិនិច្ឆ័យមួយដែលភ្ជាប់ទៅដោយនិន្នាការនយោបាយហើយចេះតែធ្វើការសម្រេចឬក៏ធ្វើការគិតទុកជាមុនដោយមិនមានឈរទៅលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិឲ្យបានត្រឹមត្រូវណាបាទអាជ្ញាធររបបក្រុងភ្នំពេញតែងតែបង្ក្រាបជាញឹកញាប់ទៅលើពលរដ្ឋដែលប្រមូលផ្ដុំគ្នាតវ៉ាដោយសន្តិវិធីទាមទារឲ្យមានយុត្តិធម៌សង្គមករណីថ្មីចុងក្រោយគឺបង្ក្រាបដោយហិង្សានិងចាប់ខ្លួនពលរដ្ឋជាច្រើនអ្នកដាក់ពន្ធនាគារអំឡុងខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារការបង្ក្រាបរបស់អាជ្ញាធរជាហោហែមកនោះច្រើនតែធ្វើឲ្យពលរដ្ឋជាពិសេសក្រុមស្ត្រីរងរបួសធ្ងន់ស្រាលហើយអាជ្ញាធរឬកងកម្លាំងសន្តិសុខសាលារាជធានីភ្នំពេញមិនត្រូវបាននាំខ្លួនមកកាត់ទោសតាមច្បាប់នោះទេក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងសិតតែទៀមទាយ៉ាងទទូចឲ្យរបបលោកហ៊ុនសែនបញ្ឈប់ការបង្ក្រាបលើក្រុមពលរដ្ឋជាបន្ទាន់ព្រោះការជួបជុំសម្ដែងមតិមិនមែនជាបទល្មើសនោះទេតែជាសិទ្ធិដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិខ្ញុំបាទវ៉ែនសុកមេតអាស៊ីសេរីកញ្ញាប្រិមនស្ដាប់ជាទីមេត្រីកាលពីឆ្នាំ2019កន្លងទៅចាលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីអំបញ្ញមិញនេះលោកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកជីវិតាជាមួយលោកសំសុគង្គមេធាវីការពារក្តីសិទ្ធិមនុស្សនិងសំណុំរឿងនយោបាយប្រិមនស្ដាប់ជាទីមេត្រីកាលពីឆ្នាំ2019កន្លងទៅលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានកំណត់យកថ្ងៃទី9ខែវិច្ឆិកាដើម្បីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញក៏ប៉ុន្តែផែនការនេះមិនទាន់បានដូចគោលបំណងនៅឡើយដោយសារតែរបបលោកហ៊ុនសែនបានរាំងខ្ទប់សម្រាប់ឆ្នាំ2020នេះវិញលោកសំរងស៊ីបានប្រកាសពីផែនការវិលត្រឡប់ទៅកម្ពុជាជាថ្មីម្ដងទៀតឥឡូវនេះនៅថ្ងៃទី9ខែវិច្ឆិកាជិតមកដល់ទៅហើយតើលោកសំរងស៊ីនឹងមានផែនការយុទ្ធសាស្ត្របែបណាខ្លះនៅក្នុងការធ្វើមាតុភូមិនិវត្តជាលើកទី2នេះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅរាត្រីថ្ងៃសុក្រទី6វិច្ឆិកានេះហើយលោកសំរងស៊ីនឹងចូលខ្លួនមកចូលរួមធ្វើជាវាគ្មិនហើយបកស្រាយដោយផ្ទាល់ជុំវិញរឿងនេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ម៉ោងនៅកម្ពុជាចាសសូមលោកនាងរងចាំស្ដាប់កុំបីខានឡើយចាសលោកនាងអាចចូលរួមផ្ដល់ជាមតិយោបល់ឬសំណួរមកកាន់កម្មវិធីរបស់យើងដោយគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ឬប្រអប់សារ Facebook អាស៊ីសេរីដែលយើងកំពុងផ្សាយផ្ទាល់នេះហើយយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញចាសសូមអរគុណចាសលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានបញ្ចប់
ងសុខាភិបាលអះអាងថាមនុស្ស628នាក់ដែលប៉ះពាល់ជាមួយរដ្ឋមន្ត្រីការបរទេសហុងគ្រីគ្មានផ្ទុកជំងឺ COVID-19 ទេស្របពេលដែលលោកហ៊ុនសែនថាលោកនៅមានសុខភាពធម្មតាទោះជាយ៉ាងណាពលរដ្ឋនិងសង្គមស៊ីវិលនៅតែព្រួយបារម្ភពីការឆ្លងរាលដាលនៃជំងឺ COVID-19 នេះដោយសារតែពួកគេអះអាងថាមន្ត្រីរដ្ឋាភិបាលមិនអនុវត្តតាមវិធានការសុខាភិបាលឲ្យបានម៉ឺងម៉ាត់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងថាប្រទេសចិនលំអៀងទៅរកគណៈបកកាន់អំណាចហើយមិនអើពើជាមួយគណៈបកផ្សេងផ្សេងទៀតទោះបីជាយ៉ាងណាមន្ត្រីគណៈបកកាន់អំណាចថាកម្ពុជាស្វាគមន៍ដល់ប្រទេសផ្សេងផ្សេងទៀតដែលចង់ជួយបង្រៀនដល់មន្ត្រីគណៈបកនយោបាយផ្សេងទៀតដែរគ្រួសាររបស់យុវជនម្នាក់ដែលបានស្លាប់នៅក្នុងប្រតិបត្តិការសមត្ថកិច្ចបង្ក្រាបក្រុមក្មេងទំនើងចោទប្រកាន់អធិការក្រុងកំពតលោកហៅសវណ្ណថាបានប្រើកំភ្លើងខ្លីបាញ់កូនរបស់គាត់កាលពីយប់ថ្ងៃទី2ខែវិច្ឆិកាក្រោយពីកើតហេតុប៉ូលីសបានដឹកសាកសពជនរងគ្រោះប្រគល់ជូនក្រុមគ្រួសារដល់ផ្ទះថែមទាំងប្រគល់ប្រាក់ជាង4000ដុល្លារដើម្បីបញ្ចប់រឿងប៉ុន្តែក្រុមគ្រួសារជនរងគ្រោះមិនសុខចិត្តនឹងទាមទារយុត្តិធម៌បន្តទៀតចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរី